មហាជនហាក់មិនពេញចិត្តចំពោះទង្វើបែបនេះដែលអ្នកនាងខ្ញុំសុកចិត្តបាញ់លុយត្រឡប់ទៅម្ចាស់ដើមវិញក្រោមហេតុផលបុណ្យនេះបើយោងតាមការបង្ហោះរបស់អ្នកនាងខ្ញុំនៅថ្ងៃទី 20ខែតុលាឆ្នាំ2021បានរៀបរាប់ថាជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំមានរឿងចំនួន 4ទី 1នាងខ្ញុំសូមបាញ់លុយដែលបងប្អូនបាញ់ចូលឲ្យអ្នកខ្ញុំត្រឡប់ទៅបងប្អូនវិញទាំងអស់ សូមបងប្អូនផ្ញើវិក្កយបត្រដែលបានបាញ់ឲ្យខ្ញុំចូលក្នុងផេកនេះខ្ញុំនឹងបាញ់បញ្ជូនទៅបងប្អូនវិញទី2នាងខ្ញុំសូមពេលពីម្ចាស់ផ្ទះក្នុងការបញ្ជាការបង់រំលោះប្រចាំខែមួយរយៈសិនឬបើបងប្អូនចង់ទិញផ្ទះនាងខ្ញុំខ្ញុំនឹងលក់ផ្ទះដែលបានបង់រំលោះមួយរយៈកន្លងមកនេះនាងខ្ញុំសូមប្រកាសលក់ឡានប្តីដើម្បីជើកលុយធ្វើជាដើមទុនចុងក្រោយ 4នេះខ្ញុំសូមអង្វរម្ចាស់បំណុលទាំងអស់ទុកពេលឲ្យអ្នកខ្ញុំរកលុយផងខ្ញុំនឹងប្រឹងរកលុយសងបងប្អូនទាំងអស់គ្នានេះខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលស្រឡាញ់អាណិតនិងយល់ពីអ្នកខ្ញុំនឹងប្តីក្នុងនោះបន្ទាប់ពីបានផុសរូបបែបនេះឃើញថាមានបងប្អូនមហាជនមួយចំនួនបានចូលទៅខមមិនដោយអ្នកខ្លះបានលើកឡើងថាបាញ់ឲ្យគន្ធបុប្ផាទាំងអស់ទៅកុំឲ្យហត់បាញ់ត្រឡប់ទៅគេវិញអីបង អ្នកខ្លះទៀតលើកឡើងថាទុកលុយចំនួនហ្នឹងរកស៊ីបន្តដើម្បីដកបំណុលទៅអ្នកខ្លះទៀតលើកឡើងថាបើចង់វេលលុយឲ្យម្ចាស់ចំនួនវិញគឺគ្មានអីពិបាកទេមិនចាំបាច់ឲ្យគេផ្ញើវិក្កយបត្រអីទេគ្រាន់តែចុចកន្លែង summary ក្នុង account ABA របស់ខ្លួនហើយបាញ់ត្រឡប់ទៅវិញទៅគឺចប់ហើយឃើញ account អ្នកចំនួនគេបាញ់មកប៉ុន្មានគឺបាញ់ត្រឡប់ទៅឲ្យគេវិញទៅគឺវាចប់សពគ្រប់ហើយបើយើងចង់ធ្វើអញ្ចឹងមែន វិស្រុណាស់តែយើងមិនចង់ធ្វើអន្តើអ្នកខ្លះទៀតបានលើកឡើងថាអាចឆែកមើល ABA app ទៅឃើញពាក្យ return ផ្ញើត្រឡប់ទៅវិញហើយអ្នកបាញ់ឲ្យទាំងប៉ុន្មានមាននៅក្នុងនឹងទាំងអស់មានទាំងភាសាខ្មែរនិងបរទេសបើពិបាក return ផ្ញើត្រឡប់ម្ដងមួយម្ដងមួយអាចផ្ញើបន្តចូល មូលធិគុណធៈបុផាទាំងអស់ទៅមិនបាច់រិទ្ធើនត្រឡប់ឲ្យខ្ញុំវិញទេព្រោះខ្ញុំអត់បានបាញ់ទៅអ្នកទេអ្នកខ្លះទៀតលើកឡើងថាមិនបាច់ផ្សាយវិក្កយបត្រនាំវិលមុខទេអាយដលចុចពាក្យរិទ្ធើនជាការស្រេចអត់ច្រឡំបាត់លុយទៀតអ្នកខ្លះទៀតលើកឡើងថាខ្ញុំសូមចិត្តជួយវេទៅគុណធៈបុផាតែម្ដងទៅទុកជាបុណ្យកុសលជូនរួចទៀតលុយគឺជាទៀនដាក់ទៅហើយមិនគួរដកវិញទេអ្នកខ្លះទៀតលើកឡើងថា មកពីអាគ្រូចង្រៃស្គូតឡប់យកមុខមកនឹងគង់តាទេវតាបារម្ភមកទេបើគេបាញ់លុយឲ្យបងទទួលយកចោះទោះយ៉ាងណាជាបុណ្យកុសលរបស់ពួកគាត់ឬក៏បងអាចបងវាយទាំងលុយទាំងអស់នេះចូលទៅមន្ទីរពេទ្យគន្ធបុប្ផាក៏បានទោះជាយ៉ាងណាជំនួយជួយដល់បងស្រីទាំងឡាយពួកគាត់ក៏យល់ស្របនិងសប្បាយចិត្តវិញដែរណាបងពីបងប្អូននៅតែស្រឡាញ់ចូលចិត្តគាំទ្របង អ្នកខ្លះទៀតលើកឡើងថាបើសិនជាអ្នកនាងចង់បង្វែរសាច់ប្រាក់ជូនម្ចាស់ដើមវិញគាត់មិនទទួលអ្នកនាងអាចបង្វិលទៅមន្ទីរពេទ្យគន្ធបុប្ផារង់ចាំ 24 ម៉ោងលេខកុង 00032555 និងមានពាក្យពេចន៍ខមមិនច្រើនទៀតដែលសម្ដែងការមិនពេញចិត្តនោះឡើយសម្រាប់អ្នកនាងខ្ញុំដែលចង់វេលលុយទៅឲ្យម្ចាស់ចំនួនវិញ ហើយភាគច្រើនពួកគាត់បានសំណូមពរថាបើសិនជាអ្នកនាងខ្ញុំមិនចង់បានលុយនេះអាចវេទៅដល់គន្ធបុប្ផាឬដល់មន្ទីរពេទ្យកុមារផ្សេងៗទៀតដើម្បីជួយសង្គ្រោះដល់អាយុជីវិតកុមារកម្ពុជាគូបញ្ជាក់ថាតារាកំប្លែងលំដាប់ជួរមុខអ្នកនាងស្រីសកណ្ដាហៅខ្ញុំបានជំពាក់លុយគេរាប់សែនដុល្លាររហូតមិនអាចដោះបំណុលបាន នាងក៏ផ្ដាំផ្ញើទៅដល់សិល្បករនិងមហាជនឲ្យមានការប្រុងប្រយ័ត្នចំពោះការដោះបំណុលតាមរយៈការចងការពីមួយទៅមួយនិងកំប្រឹងប្រែងបង្អួតសម្ភារៈនិយមនិងកិត្តិយសคล้ายៗនោះអីពិសេសនោះអ្នកសុំជំនួយម្នាក់មួយដុល្លារសម្រាប់ការដោះទាល់ចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា